បាទសូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ឆាណែលខ្មែរឡាយប្រេរីបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការយកវីដេអូពី YouTube ដើម្បីយកទៅដាក់នៅក្នុង YouTube អញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនអរគ្នាអំពីរបៀបនៃការបិទអាខាងលើហ្នឹងហើយមួយទៀតអំពីរបៀបនៃការបិទលូហ្គោនេះមួយទៀតអំពីរបៀបនៃការបិទផ្ទាំងពាណិជ្ជកម្មទៅលើវីដេអូមួយនេះបាទឥឡូវខ្ញុំសូមបង្ហាញបន្តិចវីដេអូនៅពេលដែលបងប្អូនទាំងអស់គ្នាចង់បានវីដេអូមួយណាពី អញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើការកូពីវាមកបាទកូពីកន្លែងនេះក៏បានដែរបាទហើយបិទវាចោលមកហើយសូមបងប្អូនទាំងអស់គ្នាយកវាមកផាសណាមកផាសកន្លែងនេះបាទមកផាសកន្លែងហ្នឹងអត់ដែរមកបាទហើយយើងធ្វើការអាប់ដេតវាតែបើសិនជាបងប្អូនទាំងអស់គ្នាចង់កុំឲ្យវាចេញទាំងឡូហ្គោចេញទាំងអឺអ្នកទាំងខាងក្រោមហ្នឹងទាំងបណ្ឌិតកម្មទាំងអស់ហ្នឹង សូមបងប្អូនទាំងអស់គ្នាចូលទៅកូពីលីងបាទចូលទៅកូពីកូដមួយចំនួនដែលខ្ញុំបានដាក់លីងនៅខាងក្រោមនៃវីដេអូផងខ្ញុំហ្នឹងសូមបងប្អូនទាំងអស់គ្នាធ្វើការកូពីវាមកបាទយើងចូលមកហើយយើងបើកវាមកយើងកូពីវាហើយយើងយកវាមកផាសណាយើងយកវាមកផាសនៅក្នុងនេះអញ្ចឹងសូមធ្វើការផាសមកអញ្ចឹងដើម្បីផាសសូមបងប្អូនទាំងអស់គ្នាប្រើ ចូលកន្លែងសៀមមិនដែរទេហើយសូមក្លិកមើលខាងក្រោមនេះបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកូពីកន្លែងហ្នឹងមកបាទយើងយកទៅផាសនៅកន្លែងសឺចដើម្បីយើងកូពីអក្សរធីមកក្រោយនេះបាទអញ្ចឹងសូមបញ្ជាក់ឡើងវិញថាយើងយកចាប់ពីស្លាស់មកក្រោយណាបាទសូមកូពីមកបាទហើយលុបចោលវិញទៅបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកមកដាក់កន្លែងសញ្ញាដកនេះ ลุกไปจาวได้บ่าพาสไปมาคอนโทรลวีบ่ามื้อទៀតสมบ่าวๆทั้งอ๋อគ្នាถ้าไปได้คอนโทรลบุกวีบ่าให้สมบ่าวๆทั้งอ๋อគ្នាធ្វើការอัปเดตบ่าឥឡូវខ្ញុំសូមធ្វើការอัปเดตอันนี้ដែរដើម្បីបង្ហាញបងប្អូនទាំងអស់គ្នា បាទឥឡូវសូមបងប្អូនទាំងអស់គ្នាក្លែកមើលទាំងអស់គ្នាណាបាទកន្លែងនេះកន្លែងខាងក្រោមដែលវាបង្ហាញ logo YouTube ហ្នឹងក៏បាត់ដែរហើយខាងលើនេះក៏គេមិនអាចចុចចូលបានដែរបាទឃើញទេបាទហើយកន្លែងផ្ទាំងពាណិជ្ជកម្មមានងាំពណ៌លឿងមិនក៏វាអត់ចេញដែរអញ្ចឹង website ផងយើងក៏ណាយើងយកវីដេអូមកដាក់ដោយគ្មានផ្ទាំងពាណិជ្ជកម្មអីអញ្ចឹងក៏វាល្អម្យ៉ាងដែរតែបើសិនជា
វីដេអូរបស់បងប្អូនទាំងអស់គ្នាសៀវពី YouTube ហើយលក្ខណៈពិសេសរបស់កូដនឹងមួយផងដែរគឺវាអាចធ្វើឲ្យវីដេអូផុនយើងដែលយើងសៀវចេញពីYouTube យកមកដាក់នៅក្នុងវេបសាយផុនយើងគឺវាមានលក្ខណៈយើងហៅថា full HD ហ្នឹងវាអាស្រ័យទៅតាមប្រភេទនៃវីដេអូហ្នឹងដែរបើវីដេអូហ្នឹងអស់ត្រឹម 4 โอเคអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានបាទនឹងទស្សនាវីដេអូ Khmer Library ដែរហើយបើសិនជាមានចំណុចអីបន្ថែមសូមបងប្អូនទាំងអស់គ្នាធ្វើការខមមិននៅខាងក្រោមនៃវីដេអូរបស់ខ្ញុំខ្ញុំនឹងធ្វើការឆ្លើយតបបាទនៅសំណួរទាំងអស់ដែលខ្ញុំអាចឆ្លើយបានណាអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទបាយបាយ